សាធុសាធុសូមចម្រើនពរដល់ញោមជាឧបាសិកាឧបាសិកាហើយហេងហុយខេងព្រមទាំងកូនចៅនិងមិត្តភ័ក្តិទីក្រុងបូឈុងវត្តឈីងឆែតព្រមទាំងប្រទេសអាលីម៉ង់បានមានសទ្ធាជ្រះថ្លាចូលបន់បញ្ចុះអធិឃាតគ្រូប្រសពក្នុងវត្តឆ្លែងមានចំនួន250ដុល្លារត្រូវត្រង់ចង្ហាន់ប្រសង100ដុល្លារជូនអាចារ្យសុក25ដុល្លារលោកតាគួន25ដុល្លារឧទ្ទិសកុសលដល់លោកឪពុកហេងឆានអ្នកម្ដាយឈៀងកឹមយាយដីដីប៉ៅអេសូមបច្ច័យទាំងឡាយនេះបានមកដល់តៃអាត្មាហើយគ្រប់ចំនួនហើយញោមសូមញោមអនុមោទនានៅបុណ្យទាំងឡាយនេះចុះមានគុណរតនត្រ័យទាំង3សូមអស់ពពួកទេវតាទាំងឡាយជួយថែរក្សាញោមព្រមទាំងកូនចៅគ្រប់គ្នាដោយអំណាចនៃបុណ្យសទ្ធាជឿជាក់ក្នុងពុទ្ធសាសនាជាបច្ច័យ4នេះគោឧទ្ទិសទៅដល់ពួកញាតិរបស់ញោមហើយក៏សូមឲ្យញាតិទាំងឡាយនោះបានអនុមោទនាហើយគឺឲ្យពោសាតាដកាដល់អ្នករស់នៅសូមឲ្យបានសុខបានចម្រើនផងយ៉ាងទៀតញោមរស់នៅក៏សូមឲ្យមានសុខភាពល្អបរិបូរណ៍ដោយអំណាចនៃគុណរតនត្រ័យទាំងឡាយដែលបានមានសទ្ធានេះបានសុខបានចម្រើនគ្រប់គ្រប់គ្នាជាយន្តពោធិយមូលសញ្ញាណនន្ទវតិណោឯវំជាយោហើយជាយោសជាមង្គលអបរាជិតបានឡើងកេសៃបតាវិបោកៈរេអភិសេកេសាពពោធិអានអកបតបមោតតិសន្នាកតាសុញ្ញាកលាំសតិតាសកុណោសមោតោចសយាទាំងព្រហ្មចារាយសពត្យកណាងកាយកម្មាចាកម្មបត្យកណាងបត្យកណាងមនោកម្មាបណៃចិត្តេបត្យកណាបានលខ្វាន់តោតេអ
អតិអកេណេសัพពិតិយមេវៃចន្តោសូមអោយចង្រៃទាំងពងទាំងឡាយប្រាជ្ញាគឺតាចូលអោយជីវៀងចែងឆ្ងាយតើសាពរោគោវិណាសន្តោសូមអោយរោគទាំងពងអបានលាជាសាស្បើយតើមេអតិពវៈធន្តរាយាអន្តរាយកុំបៃមានតានអ្នកឡៅសុខឯទីទីយុកោពុវៈសូមឲ្យអ្នកជាពពួនមានសេចក្តីសុខមានអាយុវែងសូមអនុមោទនាសូមអនុមោទនាអនុមោទនាបនថ្ងៃខ្ញុំសូមថ្លែងអំណរអរគុណដល់ម្ចាស់ទានដែលបានមានអំណោយប្រគេនដល់ប្រសង់វត្តថ្លែងផងហើយជូនដល់ខ្ញុំបាទផ្ទាល់ផងដូច្នេះខ្ញុំឧទ្ទិសបុណ្យកុសលដែលកើតឡើងក្នុងពេលនេះដល់ទៅបុព្វការីជនមានមេត្តាបិតាជីដូនជីតាញាតិការទាំងពេលសន្តានដែលលោកចែកឋានទៅកាន់លោកខាងមុខនោះព្រមឲ្យបានទៅដល់អស់លោករួមអស់លោកទៅកាន់សុគតិភពដ៏ខ្ពស់ខ្ពស់ចុះហើយក៏ម្ចាស់ទានផ្ទាល់ដែលនៅរស់ប្រាប់ថ្ងៃក្នុងក្រុមគ្រួសារនេះក៏ឲ្យជួបតែនឹងអាយុវណ្ណៈសុខៈពលៈអាយុយឺនយូរសុខចម្រើនដូចជាក្តីប្រាថ្នាអេទាំងវោញាតិណាងហោនតោប្រកតាហោនតោញាតយោរីទានទាំងឡាយនេះដែលបានជូនលុយដល់ដៃខ្ញុំផ្ទាល់នេះក៏សូមឲ្យបានដល់ទៅពពួកញាតិដែលចែកឋានទៅនោះសូមឲ្យបានគ្រប់គ្នាបើបានដល់ហើយសូមអនុមោទនាទទួលយកបុណ្យកុសលដែលខ្ញុំឲ្យពរនេះឲ្យបានសុខគ្រប់គ្នាទៅសោយសុខតិភពពួកពោះចុះទេវាកានធ្វាណវេតយងសាពេលោកាមយេសាតាជីវន្តាឯតោកាមេដូនញាងភោជនាងសាពេលភន្តមេមេចេតសារីភអ្នកម្ចាស់ទានដែលអ្នកមានចិត្តជ្រះថ្លាជូនទានញោមណែណាសូមទេវតាជួយឲ្យពោឲ្យបានតុកទូស្ដីដោយសេរីជីងងគល់បានកំរៃផលឲ្យបានដល់សុនិពានសូមឲ្យអ្នកបានស្រោកតទៅមកចេះតែមានរីផលអ្នកម្ចាស់ទានសូមឲ្យបានបរិបងសូមអនុមោទនាទទួលយកមហាកុសលសូមអនុមោទនាសូមឲ្យបានអាយុយឺនយូរសុខចម្រើនសូមអនុមោទនាបាទសូមជម្រាបសួរដល់ពុកម៉ែបងប្អូនជនរួមជាតិខ្មែរជាហោហែទាំងនៅក្នុងប្រទេសខ្មែរក៏ដូចជានៅក្រៅប្រទេសខ្មែរផងដែរអញ្ចឹងថ្ងៃនេះគឺថ្ងៃទី13ឧសភា2024អញ្ចឹងខ្ញុំបាទអន្តិតលួនវ៉ាន់ក៏បានទទួលនៅបច្ច័យបុណ្យពីពុកម៉ែបងប្អូនដែលរស់នៅទីក្រុងបូឈុំវត្តទាំងឆែតនៃប្រទេសអាល្លឺម៉ង់អញ្ចឹងក៏បានផ្ញើបច្ច័យបុណ្យចំនួន700ដុល្លារគឺសម្រាប់ចាត់ចែង
ចូលបន់នៅក្នុងទីអារាមវត្តស្លែងគុំព្រីងឃុំជីក្រែងស្រុកជីក្រែងខណ្ឌសៀមរាបអញ្ចឹងបច្ច័យបន់ចំនួន2700ដុល្លារគឺខ្ញុំបាទចាត់ចែងប្រគេនដល់ព្រះសង្ឃនៅក្នុងទីអារាមវត្តស្លែងគុំព្រីងឃុំជីក្រែងស្រុកជីក្រែងខណ្ឌសៀមរាបបានរួចរាល់ហើយទីបងប្អូនចឹងក្នុង700ដុល្លារនោះគឺសាធិជាខ្លារបស់ឧបាសិកាហេងហ៊ុយខេងពីទីក្រុងបូឈុំវត្តជំឆាតប្រទេសអាល្លឺម៉ង់ចឹងគាត់បានចាត់ចែងទៅតាមសាធិជាខ្លារបស់គាត់ចឹងទី1គឺចូលបុណ្យបញ្ចុះអន្តធិធព្រះសពលោកគ្រូចារតិកាវត្តស្លែងគឺចំនួន250ដុល្លារនិងចូលបុណ្យត្រួតត្រងផ្នែកខាងចង្ហាន់ព្រះសង្ឃក្នុងទីអារាមវត្តស្លែងគុំព្រីងគុំជីក្រែងស្រុកក្រែងខាត់សៀមរាបគឺចំនួន100ដុល្លារនិងប្រកេនបច្ច័យ4សម្រាប់ការចាត់ចែងនៅក្នុងទីអារាមវត្តស្លែងប្រកេនដល់ព្រះភិក្ខុជ្រួយឆាងដែលសប្ដងថ្ងៃគឺព្រះអង្គបាននិមន្តទៅបន្តការសិក្សានៅរាជធានីភ្នំពេញអញ្ចឹងមានការខ្វះខាតបច្ច័យគឺសម្រាប់ត្រួតត្រងក្នុងដំណើរការសិក្សារៀនសូត្រគឺអមបាសការហេងហ៊ុយខេងបានប្រកេនបច្ច័យ4ដល់ព្រះភិក្ខុជ្រួយឆាងគឺចំនួន200ដុល្លារផងដែរអញ្ចឹងក្នុងកម្មវិធីបុណ្យបញ្ចុះអតិធិរបស់ព្រះសពលោកគ្រូចារតិកាព្រះនាមរបស់កំអឿននិងព្រះគ្រូចារតិកាព្រះនាមកៅភេងអញ្ចឹងនឹងប្រព្រឹត្តទៅនៅថ្ងៃទី16ខែឧសភា2024អញ្ចឹងថ្ងៃទី16គឺយើងចូលហើយ17គឺយើងរបាតឆ្លងជាកិច្ចបង្ហាញបុណ្យហើយក្នុងនោះផងដែរនាពេលរាត្រីយើងក៏មានកម្មវិធីគឺល្ខោនបាសាក់សម្រាប់លេងកំដរក្នុងកម្មវិធីផងដែរអញ្ចឹងថ្ងៃនេះគឺថ្ងៃទី13គឺខ្ញុំបាទបានទទួលនៅបច្ច័យបុណ្យពីឧបាសិកាហេងហ៊ុយខេងព្រមទាំងមិត្តភ័ក្តិកូនចៅទាំងអស់របស់អ៊ំស្រីដែលរស់នៅទីក្រុងបូឈុំវត្តជំឆែតប្រទេសអាល្លឺម៉ង់ដើម្បីចាត់ចែងចូលបុណ្យនៅក្នុងទីអារាមវត្តស្លែងភូមិព្រីងភូមិជីក្រែងស្រុកក្រែងខេត្តសៀមរាបចឹងដំណើរការចាត់ចែងបច្ច័យបុណ្យរបស់អមបាសការហេងហ៊ុយខេងទីក្រុងបូឈុំវត្តជំឆាតគឺខ្ញុំបាទអន្តិលួនបានគឺបានចាត់ចែងចប់សពគ្រប់ហើយពុកម៉ែបងប្អូនចឹងខ្ញុំបាទសូមអរគុណដល់ទឹកចិត្តនឹងការជះថ្លារបស់អមឧបាសការហេងហ៊ុយខេងព្រមទាំងកូនចៅមិត្តភ័ក្តិដែលបានចូលរួមតាមរយៈអមឧបាសការហេងហ៊ុយខេងក៏សូមជូនពរឲ្យអមជួបប្រទះតែនឹងសេចក្តីសុខនិងសេចក្តីចម្រើនមានសុខភាពល្អជោគជ័យគ្រប់ភារកិច្ចការងារទាំងអស់អញ្ចឹងដំណើរការចាត់ចែងបច្ច័យបុណ្យទាំងអស់គឺខ្ញុំបាទបានប្រគេនដល់ព្រះសង្ឃនៅក្នុងទីអារាមវត្តស្លែងភូមិព្រីងភូមិជីក្រែងស្រុកជីក្រែងខេត្តសៀមរាបរួចរាល់ហើយអញ្ចឹងពេលនេះគឺខ្ញុំបាទសូមអរគុណនិងសូមជម្រាបលាThank you.
ញជាសង្គ្រូដោយព្រមវិញធាថ្លៃហើយនេះសង្គ្រូលើបីបំបានបំបាន ផ្លូវត្រង់ អើយ នោម ជុំ ម៉ែ អត់ ពើម សោះ ថ្លៃ អើយ ព្រោះ ក្ដី ស្នេហា ម៉ែ អត់ ពើម សោះ ថ្លៃมันพร้อม
ប្រឹកឆ្កមថ្លៃអើយគុណលោកមេត្តាមិនមិនប្រប្រឹកឆ្កមថ្លៃអើយគុណលោកមេត្តាអើយយកអា
ាគ្នាបងទុកម៉ែអើយវេទនាដោយសិលអើយបញ្ញាបងទុកម៉ែអើយវេទនាដោយសិលអើយបញ្ញាអ្នកម្ដាយអើយប្រាំណាំជាយាមអើយអ៊ុំសាអ្នកម្ដាយអើយប្រាំណាំជាយាមអើយអ៊ុំសាម្ដាយជាអើយទេវតាទេវតាអើយតាដៃ